ចូលមានដល់ព្រះដ៏មានព្រះភិអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរព្រមតាមដើមដៅនៃយថាគួរដោយចុះគឺចុះអង្គអត់មានគ្រូអាចារ្យមកប្រដៅព្រះអង្គដែរជាយើងតរការសិក្សាមេរៀនយើងមហាពុទ្ធរូប4បានដល់បាក់វៃអាបោទេជោវាយោបសាទរូប5បានដល់ចាក់ខុបសាទសោតបសាទខៀនបសាទជីវាបសាទកាយបសាទវិសយៈរូប4បានដល់វណ្ណសត្យៈកន្ធរសាហិវរូបីបានដល់អតិភិវៈពុរសាភិវៈហតយៈរូប1បានដល់ហតយៈវធុជីវតរូប1បានដល់ជីវិតិនព្រះអាហាររូប1បានដល់កបលឹងការាហាបរិឆេទរូប1បានដល់អាកាសធាតុវិញ្ញាតរូប2បានដល់កាយវិញ្ញាតវចីវិញ្ញាតវិការរូប3បានដល់លោកតាមុទុតាកម្មញ្ញតាលក្ខណៈរូប4បានដល់ឧបចយៈសន្តតិចរតាអនិច្ចតាជាងយើងបន្តអធិបាទតេធោពីសម្ដាឯងរៀនដល់យើងដឹងពីថាអធិបាទអធិបាទគឺតាមតកាតាមមួមតែជំបានកាតែមីចូលមករតនីព្រះអង្គហើយប្រតិនិពានព្រះអង្គបដិសេធព្រះអង្គបដិសេធគឺតំចំណុចឧសាវៈរបស់ព្រះអង្គអត់តន់មាននៅអធិបាទធัวទាំង4ហ្នឹងមិនអាចដើម្បីនឹងដោះនៅវាទៈបរមពវាទដែលកើតឡើងក្នុងព្រះសាសនានឹងបានម្ល៉េះហើយក៏ព្រះអង្គបដិសេធតាមមិនតាន់ណាប្រតិភិនទៅអធិបាទាំង4ហ្នឹងគឺយើងមើលចិត្តមានការតាំងមួមជាដើមនោះឯងព្រមសម្រេចដោយធម្មជាតិនេះព្រោះឯនោះធម្មជាតិនោះឈ្មោះថាអតិធិញ្ញបានដល់ញៀនក្នុងអតិវិធញៀនការត្រាស់ដឹងបាទៈគឺជាគ្រឿងត្រូលនៃអតិឈ្មោះថាអតិបាទអតិបាទគឺឆន្ទៈឈ្មោះថាឆន្ទតិបាទអង្គធោទីមួយឆន្ទតិបាទបានដល់ឆន្ទៈចេតសិកគឺការពេញចិត្តមាននៅឆន្ទៈគឺការសំធ្វើអីមួយយ៉ាងទៅឆន្ទតិបាទអង្គធោហ្នឹងបានដល់ឆន្ទៈចេតសិកនៅក្នុងកុសលចិត្ត21ឯងក៏នេះអត់មានរອບក្នុងកុសលក្នុងអតិបាទយើងដឹងគឺកើត
នៅក្នុងមហាកុសល8ហើយមហាកតកុសល9និងលោកតរៈកុសលថាមគ្គ4ហ្នឹងបានតែ21ដងហ្នឹងឯងចឹងជាឆន្ទៈទី8ហ្នឹងចាប់ពេលទី2វិរិយតិវិរិយតិបាទគឺបានដល់វិរិយចេតសិកការតាំងមាំក្នុងការព្យាយាមវិញព្យាយាមក្នុងការធ្វើសេចក្តីល្អព្យាយាមការធ្វើកុសលចឹងបាននៅក្នុងធ្វើកើតនៅក្នុងកុសលចិត្ត21ដល់វិរិយតិបាទបុគ្គលណាក៏ដោយបុគ្គលងារណាក៏ដោយកាលណាដែលយើងធ្វើយើងប្រះចាក់ការព្យាយាមអត់សម្រេចទេអត់ដល់គោលដៅទេសម្បីតែការប្រាថ្នាដើម្បីបានប្រះជាប្រកួតហ្នឹងមែនព្រះអង្គប្រាថ្នាអធិដ្ឋានតាំងទុកក្នុងចិត្តឲ្យអត់ព្យាយាមសំបាដើម្បីណាអត់ព្រះអង្គនៅសំបាដើម្បីមកច្រើនអសង្ខ័យមកគឺមានសេចក្តីព្យាយាមខ្លាំងហើយបើយើងបងយើងលះបងយើងដាក់រយៈចោលហើយការដែលព្រះអង្គធ្វើទុក្ខរកិរិយាហ្នឹងព្រះអង្គធ្វើទុក្ខករកិរិយាហ្នឹងក៏មានការព្យាយាមហើយបើអត់មានសេចក្តីព្យាយាមទេព្រះអង្គនឹងមិនបានត្រាស់ដឹងហើយព្រោះអីព្រោះលះបងការព្យាយាមនឹងចេញបន្តទីផុតមកព្រះអង្គចារឡើងវិញទៅការដែលត្រឹមតែជាការធ្វើនៅរាងកាយនឹងឲ្យលំបាកណាស់នឿយនឹងខ្លាំងពេកវាមិនអាចជាផ្លូវកណ្ដាលជាផ្លូវទៅត្រង់ក្នុងការឈ្មោះទៅព្រះនិព្វានការត្រាស់ដឹងនៅសច្ចធម៌នឹងបានទេបានព្រះអង្គងាកមកសោយនៅងាកមកឆាន់ចង្ហាន់វិញព្រោះតែពិចារណាឃើញនឹងជាបានបញ្ញវគិកានោះជាអ្នកតាមឧបថាព្រះអង្គគិតថាព្រះអង្គទឹកនឹងបានខ្លះដល់ប៉ុន្តែពេលក្រោយមកព្រះអង្គព្យាយាមការធ្វើទុក្ករកិរិយាឲ្យនៅតែអត់ទាន់បានឃើញត្រាស់ដឹងអីជាប្រអីក៏ខ្លួនឯងនោះអស់បាក់ទឹកចិត្តផងអីផងហើយសត្វតែឃើញព្រះអង្គងាកមកឆាន់ចង្ហាន់វិញជាការតែធ្លាក់ទឹកចិត្តបាក់ទឹកចិត្តចុះវិញគឺអស់សទ្ធាជាមួយព្រះអង្គយើងខំប្រើខំឧបតាអីព្រះអង្គក៏ព្យាយាមធ្វើទុក្ករកិរិយាដល់ថ្នាក់ហ្នឹងហើយនៅទាន់បាននៅអាចបានតាមជាពុទ្ធហ្នឹងចុះរំអីដាក់ធ្លាក់ចុះហើយងាកមកឆាន់ចង្ហាន់វិញងាកអីបានតាទេអាចនឹងបានតាមជាពុទ្ធអីក៏ទៅចោលព្រះអង្គវិញទៅទៅចោលព្រះអង្គទៅបាត់ទៅលោកចៅព្រះអង្គម្នាក់ឯងនៅតែទីមុខព្រះអង្គបានត្រាស់ដឹងក្នុងថ្ងៃដែលបានទទួលនៅមធុបាយៈពីដែលសុជាតាណាលោកអង្គអធិដ្ឋានចិត្តហ្មងបើសិនជាតថាគាត់បានបើសិនជាអាត្មាឯងនឹងបានត្រាស់ជាប្រពុតមែនហើយសូមឲ្យភ័យជាអ្នកដាក់នៅមធុបាយៈដែលនាងសុជាតាថ្វាយណាបានទៅសាប់ប្រច្រាស់ទឹកនឹងទៅបើសិនជាអត់បានត្រាស់ជាប្រពន្ធទេសូមអត់សុសាប់បណ្ដែតតាមទឹកទៅតាមភាពអស្ចារ្យគេជាអ្នកដែលដាក់នៅមធុបាយៈហ្នឹងក៏បន្សាប់គឺសុសាប់តាមប្រច្រាស់ទឹកវិញហ្នឹងអស្ចារ្យយើងគិតប្រ
ហូតដល់ពេលរាត្រីកណ្ដាលគ្រាទៅរបស់ព្រះអង្គបានប្រាសជាពុទ្ធក្រោមលោកពោទឹកពុទ្ធគយាទេវាសពថ្ងៃហ្នឹងទៅកាលនោះមានពួកទេវតាព្រមជួបមកឲ្យសាធុការបាយផ្កាថ្វាយជាយកខុសព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងមានការក្រើកញាប់ញ័រអស់ទាំងមហាពុទ្ធពីហ្នឹងក៏ពលឺភ្លឺបាទដូចជាផ្នែកបន្ទោហ្នឹងក៏ភ្លឺចែងចាំងឡើងនោះក្នុងលោកនឹងគឺភាពអស្ចារ្យទាំងការបានតមកសះដឹងជាពុទ្ធគឺសំខាន់គឺមានវិរិយៈនេះវិរិយៈចេតសិកហើយយើងពិចារណាការងារយើងសពហើយយើងធ្វើអីក៏អត់មានការព្យាយាមទេធ្វើអត់សម្រេចបើគោលដៅធ្វើតែមុំតាក់វាចោលរត់ចោលការងារគឺធ្វើអត់សម្រេចធ្វើអីធ្វើអត់ចោលទី3ចិត្តតិបាទបានតគុកសល21ដែរនៅក្នុងគុកសលអង្គធោពីពួកវិមាំងសតិបាទបានដល់បញ្ញាចេតសិកនៅក្នុងកុសលបញ្ញាចេតសិកនេះអង្គធររបស់វិមាំងសតិបាទដែលកើតនៅក្នុងរัวកុសលមានសាវជឹងយើងយល់តែ17ហើយយើងវាមហាកុសលណាដែលប្រកបតែញាណឧបយុត្តចេញអស់4ដងជាលសរប7ដុលនេះជាអង្គររបស់វិមាំងសតិបាទគឺសរុបមកអតិបាទគឺជាធោដែលតាំងមួមប្រែមកថាចិត្តដែលមានការតាំងមួមអតិបាទជាយើងជាប់ទៅក្នុងអតិបាទធោឆន្ទៈអតិបាទវិរិយៈបាទវិមាំងសតិបាទចិត្តតិបាទនឹងវិមាំងសតិបាទអតិបាទទាំង4នេះបន្ទាប់ពីសាវកព្រះអង្គបានមានខុសសាមណេរជាដើមគឺមានតែអតិបាទខុសទាំង4ចេះចាំនៅពុទ្ធវចនៈខែកនោះសំដែងយល់ដល់គ្នាទៅវិញទៅមកអាចដោះវាតៈតែមានការលើកឡើងមកក្នុងសាសនាជំនុំប្រាអាចដោះវាតៈទាំងអស់នេះបានជាងបានការនោះបងបន្ទោពាក្យអរតនីរបស់មៀនមករតនីព្រះអង្គលើកទី2ទៅនៅបាវាលចេតដីបានឱកាសនោះអង្គក៏បានធ្វើនិមិត្តទៅកាន់ព្រះអនុនដែរគាត់ថាព្រះអនុនកាលនោះដល់តែមីនឹងជ្រែកចិត្តចឹងទៅធ្វើឲ្យអនុននោះគឺអត់យល់ន័យដែរព្រះអង្គគាត់ធ្វើនិមិត្តដើម្បីឲ្យព្រះអនុននោះរតនីឲ្យព្រះអង្គគង់នៅមានជននឹងអស់មកយកតាមនឹងទៅឲ្យដល់ពេលមីចូលជ្រែកចិត្តចិត្តព្រះអនុនធ្វើឲ្យព្រះអនុនក៏លងលុបដេកតែចឹងមកតាមសិនជាសាររបស់សិនហើយបាវាលចេតីក៏អត់យល់ន័យដែលព្រះសម្មាសម្ពុទ្ធអង្គទ្រង់ត្រាស់ចឹងក៏បានមីនឹងមានឱកាសក៏ចូលមកដល់ទនីរបស់អង្គបព្វពិនក៏ដល់នឹងចម្រើនលោកានេះជាការសំគូហើយដែលព្រះអង្គយាងចូលការព្រះពីយន្តរបស់
យាទមួយបងលើកមុនហ្នឹងក៏ព្រះអង្គបានបដិសេធក៏បានសន្យាថាក៏បានសន្យាថាកាលណាដែលសាវកសាវិកាព្រះអង្គបានមាននៅអធិបតិធម៌ទី4ចេះចាំនៅពុទ្ធវចនៈហើយលើកពាក្យទៀតដល់ពុទ្ធសាសនាដទៃហើយមានការលើកឡើងមកហើយក៏អាចដោះវាទៀតនោះបានអាចយល់អាចដែងដល់បរិស័ទផងគ្នាទៅវិញទៅមកបានព្រះអង្គនឹងប្រតិភិនហើយឥឡូវនេះសាវកព្រះអង្គនឹងក៏ចេះចាំនៅពុទ្ធវចនៈច្រើនមានអធិបតិធម៌អញ្ចឹងហើយព្រះអង្គគួរតែនឹងប្រតិភិនទៅអញ្ចឹងបានកាលនោះបានព្រះអង្គទទួលពាក្យរបស់មេទៅមេមានចិត្តបែបមកតពីថ្ងៃនេះទៅ3ខែទៀតតថាគាត់នឹងប្រតិភិនហើយណាគឺនៅក្នុងថ្ងៃពេញបរមីខែមីហើយរងទៅ3ខែរងប្រតិភិនគឺពេញបរមីខែវិសាខហ្នឹងហើយគឺរឿងហេតុហ្នឹងឯងមកពីណាណាដែលថាដំបូងព្រះអង្គអត់ទទួលពាក្យរបស់មានហ្នឹងគឺតែអត់មានសាវកសាវិកាណាដែលមានអធិបតិធម៌ទាំង4ហើយយើងសពថ្ងៃយើងពិចារណាមកដែលព្រះអង្គព្រះនិព្វានទៅហើយក៏ពិតមែនប៉ុន្តែព្រះកាលនោះគឺមានព្រះមហាកសបៈជាប្រធារៈធំយើងលោកនៅដឹកនាំសិស្សអូនដឹកនាំសង្ឃព្រមចារីខុសផងគ្នាធ្វើនៅសង្ឃាយមីឡើងវិញនៅព្រះពុទ្ធវចនៈដែលព្រះអង្គទ្រង់ចាត់ការសម្ដែងមកទាំងព្រះវិន័យបសោតនិងព្រះអភិធម្មគឺបានយើងមានសពថ្ងៃមកគម្ពីរបតីបដកជាគោលច្បាប់ដ៏ធំដ៏សំខាន់ដែលយើងក៏បីសិក្សាព្រោះកាលណាដែលយើងអត់មានក្បួនច្បាប់ក្នុងសាសនាហ្នឹងឧទាហរណ៍ថាគាត់តែយើងសពថ្ងៃហ្នឹងមានគម្ពីរបតីបដកមានអត្ថកថាមានលោកអ្នកចេះដឹងទេរៈចេះដឹងតណោតតគ្នាមកឲ្យច្រើនទៅផងនៅតែពពោគ្នាចេះតែជឿមង្គលញាក់ផ្អើជឿរឿងនេះរឿងនោះរហូតដល់យូរទៅកាន់សាសនាហ្នឹងគឺកាន់តែឈ្មោះចូលបានតែសម្បកបានប៉ះក្លឹមជឿទៅអត់យកតម្លៃនៃសាសនាហ្នឹងវាមិនទេយូរយូរទៅបានតែពលវត្តអីទាំងសង្គមខ្លួនឯងនឹងកាន់សាសនាគេថាឲ្យយល់ច្បាស់ក្នុងតម្លៃនៃសាសនាគឺអត់បានដឹងព្រោះអីពួកយើងបាត់គោលដ៏សំខាន់នៃសាសនាគឺឫសគល់នៃសាសនាហ្នឹងឯងព្រះវិន័យនេះឯងវិន័យយោសាសនាសមូលំព្រះវិន័យជាឫសគល់នៃសាសនាហើយសោតក៏មានអភិធម៌ក៏ចឹងចំណែកបាត់ទាំងអស់នោះហើយគឺយើងអត់មានអីសម្គាល់ថាជាសាសនាទេគាត់តែថាមានពាក្យទូលមានពាក្យបដៅព្រះអង្គប៉ុណ្ណឹងហើយមានកម្ពីបដៃបៃតកហើយលោកនៅទៅយល់ឲ្យជឹងចុះណានៅតែធ្វើឲ្យញាតិញោមអត់យល់ពេលខ្លះអ្នកខ្លះមួយចំនួនច្រើនគាត់អត់យល់ប្រជាតើដឹកធ្វើជាសុខធ្វើជោះសុខអីចឹងទៅតម្រងអីអត់មានពីបដៃបៃតកអត់មានតែរដែលមានការចេះចាំតណតតគ្នាមកយល់ហាត់បង្រៀន
ដឹងជាទៅយ៉ាងណាទេព្រោះសាសនាហ្នឹងយើងអាចគិតថាជាសាសនាពុទ្ធមែនប៉ុន្តែអាការជំនឿมันខុសអីពីព្រោះសាសនាដទៃហិណ្ឌូអាចារ្យទេបានយើងមានឱកាសយើងសិក្សាយើងរៀនគឺសំខាន់ហើយបដិបត្តិផ្លូវរួចផុតចាកទុកទាំងអស់គ្នាព្រោះអត់មានរៀនហើយដើម្បីបានឬក៏ជាប់ក្នុងអីមួយគឺយើងអត់មានព្រោះដល់យើងរៀនបើគិតថារៀនដើម្បីបានយើងមិនមែនមករៀនអភិធម្មអញ្ចឹងមិនទេបងគ្នាទៅរៀនគណិតវិទ្យាទៅរៀនអង់គ្លេសទៅរៀនចិនអីចឹងទៅភាសាហ្នឹងចេះហើយបានធ្វើការងារប្រកបមុខរបរទទួលជាសពថ្ងៃមានប្រាក់ខែខ្ពស់អីចឹងព្រោះរៀនដើម្បីបានបើយើងរៀនអភិធម្មនេះរៀនដើម្បីអស់ព្រោះយើងរៀនអស់នៅចិត្តទោសៈអស់នៅចិត្តលោភៈអស់នៅចិត្តមោហៈគឺចប់ចឹងតែដែលបានសិក្សានេះយើងបដិបត្តិលះបាននៅ3ហ្នឹងពលត្រូវនៅពៀនដល់នៅពៀនបាត់ជាងតដល់ពោឈាងគៈម្ដងពោឈាងគៈហ្នឹងប្រែមកថាអង្គនៃការត្រាស់ដឹងអង្គនៃការអង្គនៃការត្រាស់ដឹងហ្នឹងគឺឈ្មោះថាពោឈាងគៈអង្គគៈអង្គគៈពោធិការត្រាស់ដឹងបុគ្គលណាបុគ្គលអ្នកអីឈ្មោះថាពោធិព្រោះអត្ថត្រាស់ដឹងម្យ៉ាងទៀតចាប់តាំងពីវិបស្សនាព្រះយោគីវចរលោកមេត្រាស់ដឹងគឺចាក់ធ្លុះសច្ចៈរមែងភ្ញាក់ពីដីលោកគឺកិលេសរមែងរីករាយដោយសម្រេចនៅមគ្គផលនិងមគ្គនឹងផលព្រោះមិនមានកិលេសកំរើកដោយធោសាមគ្គីមានសតិជាដើមយ៉ាងណាហោសាមគ្គីនោះឈ្មោះថាពោធិ៍តែឈ្មោះថាពោធិ៍នេះគឺប្រែមកថាការប្រាស់ដឹងចាក់ធ្លុះចាក់ធ្លុះអីគឺចាក់ធ្លុះនៅសច្ចៈធម៌ធ្វើឲ្យយើងនឹងភ្ញាក់ក្រោកពីដេកដែលការដែលបានដេកនេះគឺភ្ញាក់ពីកិលេសហ្នឹងឯងកិលេសហ្នឹងគ្រប់សង្កត់យើងតាំងពីលោភៈមកឲ្យយើងវែងឲ្យយើងជាប់នៅក្នុងកាមគុណទាំង5ហ្នឹងទៅតោសៈធ្វើជឹងឲ្យយើងបន្ទុះសារាយជាមួយនឹងអារម្មណ៍ផ្សេងផ្សេងបដិភៈថ្នាំងថ្នាក់ដុតនៅសន្តានចិត្តហ្នឹងឯងគឺបន្ទុះរាល់ថ្ងៃជឹងទៅមោហៈបិទបាំងសភាវៈធម៌ទាំងឡាយនៅក្នុងអត់ឲ្យយើងឃើញតែពិតជឹងឲ្យតែប្រព្រឹត្តតែរឿងអកុសលជឹងទៅលោភៈតោសៈមោហៈហ្នឹងនឹងព្រៀបដូចជាថាបុគ្គលហ្នឹងគឺគាត់អត់ភ្ញាក់ហ្មងខ្លួនឯងនឹងកំពុងនឹងងប់ងល់ក្នុងការធ្វើអកុសលអត់ភ្ញាក់វាក៏កំពុងដេកលក់អញ្ចឹងនឹងធ្វើអីក៏អត់ដឹងលក់ស្រួលដេកស្រួលដេកស្រួលអញ្ចឹងក៏ភ្ញាក់ឡើងអត់មានអីចំណាយពេលដេកចោល7ម៉ោងទៅទេហើយបើដេកថ្ងៃ2-3ម៉ោងទៀតវាចំណាយចោលប្រយោជន៍ទៅជីវិតបងដៃហ្នឹងបារម្ភរបស់សោតមានតែ
រាជជនណែគឺនិយាយច្រើនមួយដេកច្រើនមួយឥតព្រួយមួយគិតត្រង់ប្រែងគិតតែពីខ្ជិលចោលគឺជាប្រធាននៃសេចក្តីវិនិច្ឆ័យមួយដែរដេកច្រើនវិនិច្ឆ័យព្រោះអត់មានការងារអត់សង្វាតការងារដេកណាមួយទៅធ្វើឲ្យទៅរៀនដេកពេលធ្វើការដេកដល់ពេលដេកហើយអត់មានអីសោះញាក់ឡើយខ្ជិលណាស់ជាដល់ពេលកន្លែងនេះព្រះបាសនាលោកយោគីវចរនេះឯងលោកបានថាដឹងគឺចាក់ធ្លុះសាច់ចាក់ធោហើយក៏ភ្ញាក់ពីដំណេកការដេកលោកនេះគឺភ្ញាក់ពីកិលេសនេះឯងកិលេសនោះมันអាចកម្រើកើតឡើងអីទៀតបានទេព្រោះលោកបានសម្រេចនៅមគ្គនិងផលហើយមគ្គនេះមានសោតាបត្តមគ្គលោកលះដាច់ដោយសម្បុចឆេតហ្មងក្នុងលោភៈដែលមានទិដ្ឋិនេះឯងនឹងវិជ្ជកិច្ឆាហ្មងហើយចិត្តដតីដែលនៅសល់នោះទោះជាលោកមិនតន់លះដាច់ជាសម្បុចឆេតហ្នឹងប៉ុន្តែស្រាស្ដើងហ្មងអត់មាននៅសល់លេចយើងធុញជន់នេះទេទីដែលថាញ៉ាំងឲ្យលោកធ្វើអកុសលដាច់រហូតដល់កម្មបុតអីទៀតនោះគឺអត់មានហ្មងទេសល់តាឡើងទៅបាទពីជាតិទៅយ៉ាងច្រើនផុតទៅព្រះនិព្វានហើយធោជាអង្គគឺជាការរបស់បុគ្គលអ្នកត្រាស់ដឹងនោះឬរបស់ធោសាមគ្គីជាហេតុត្រាស់ដឹងនោះទោះដូច្នោះទៅឈ្មោះថាពោជង្គៈអង្គនៃការត្រាស់ដឹងពោជង្គៈនោះមាន7យ៉ាងដោយអំណាចនៃធោព្រោះហេតុនោះទើបលោកអាចារ្យពោថាសតិសម្ពោជង្គៈជាដើមយ៉ាងថាសតិសម្ពោជង្គៈពោជង្គៈដែលល្អគឺសតិឈ្មោះថាសតិសម្ពោជង្គៈសតិម្យ៉ាងទៀតសតិសម្ពោជង្គៈព្រោះអត្ថាអង្គនៃបុគ្គលដែលត្រាស់ដឹងល្អឬអង្គនៃធោសាមគ្គីជាហេតុត្រាស់ដឹងល្អធម្មជាតិឈ្មោះថាធម្មវិជ្ជៈព្រោះអត្ថាវិច្ឆ័យគឺថ្លឹងថ្លែងពិនិត្យវិច្ឆ័យធោបានដល់វិបស្សនាបញ្ញាឡាអត់មានអីពន្យល់ទេបាទអានសិនក្នុងពាក្យថាឧបេខានេះព្រោះលោកប្រាថ្នាយកតត្រមច្ឆតឧបេខាលោកអាចារ្យពោតអក្នុងពោធិបក្ខយសង្ឃនោះមានការសង្គ្រោះ7យ៉ាងហើយពោពាក្យថាសង្កប្បៈនិងបាសតិជាដើមដើម្បីត្រាស់ដើម្បីសម្ដែងសង្ឃនោះទៀតក្នុងធម៌ទាំងឡាយមានសម្មាសង្កប្បៈជាដើមនោះវិរិយៈមាន9ថាវិរិយៈ9ថានេះអីខ្លះមួយវិរិយៈនេះមាន6ឋានព្រោះមានកិលេស9ដែរនេះសមបធាន4ក៏មាន4ឋានដែរ
វិរិយទ្ធិបាទមានមួយឋានវិរិយិន្ទ្រីមានមួយឋានវិរិយពលៈមានមួយឋានវិរិយសម្បោជង្គៈមានមួយឋានសម្មាវិយមៈមានមួយឋានសម្មាសតិមាន7ឋានព្រោះមានកិច្ច8មាន8ឋានព្រោះមានកិច្ច8សតិប្រធានមាន4ឋានសតិន្ទ្រីមាន1ឋានសតិកម្យៈមាន1ឋានសតិសម្បុជញ្ញៈមាន1ឋានសម្មាសតិមាន1ឋានឋានរបស់ធម៌នីមួយនេះសមាធិមាន4ឋានសមាធិន្ទ្រីមាន1ឋានសមាធិពលៈក៏មាន1សមាធិសម្ពុជង្គៈមាន1ឋានសមាសមាធិក៏មាន1ឋានដែរនេះគឺក្នុងសមាធិដល់ពេលបញ្ញាមាន4ឋានមាន5ឋានឋានលោកគ្រូតែជាឋានឋានណៃគេតែព្រោះឋានទីកើតមកកន្លែងកើតរបស់គ្រូមួយមួយហ្នឹងអញ្ចឹងមកដូចជាថាធ្វើកិច្ចអញ្ចឹងឧទាហរណ៍ថាចិត្តហ្នឹងធ្វើកិច្ច14អញ្ចឹងក៏មានឋាន14ហ្នឹងណាព្រោះទីកើតឧទាហរណ៍ថាទៅវិញពីអាវចនៈចិត្តព្រោះចិត្តដែលរៀបរួរអមតាមបញ្ញាទ្វាចឹងតើអាថាបញ្ញាទ្វារៀបវចនៈចិត្តហើយក៏ធ្លាក់មកដល់សម្បតិចំណាទ្វិបញ្ញាវិញ្ញាណគឺសម្បតិចំណៈចិត្តកិច្ចនឹងឯងគឺតែទទួលអរំតោតាមបញ្ញាទ្វារហ្នឹងចឹងវាមាន2ឋានហើយនៅក្នុងបញ្ញាទ្វារៀបវចនៈចិត្តហ្នឹងមួយឋានហើយនឹងសម្បតិចំណៈចិត្តដែលធ្វើកិច្ចហ្នឹងគឺមួយឋានដែរគឺវាស្មើនឹងវាស្មើនឹង2ឋានហើយដល់ពេលកន្លែងនេះឋានក្នុងទីនេះក៏ដូចគ្នាដែរព្រោះតែយល់ពាក្យហ្នឹងគឺថាឋានហ្នឹងគឺទីកើតទីកើតរបស់អីរបស់សមាធិទីគឺក៏សមាធិបរិយ័តបញ្ញាមាន4ឋានណាវិមានសតិបាទបានមានមួយឋានហើយបញ្ញន្ត្រីមានមួយឋានបញ្ញាពលៈមានមួយឋានធម្មៈវិជ័យសម្ពុជង្គៈមានមួយឋានហើយសមាទិដ្ឋិហ្នឹងក៏មានមួយឋានដែរកាយយល់ត្រូវសតិមាន2ឋានព្រោះមានកិច្ច2យ៉ាងគឺសតិន្ត្រីមានមួយឋានសតិមានមួយឋានចឹងចាំថ្មមួយផ្លែ
តោះខ្ញុំតនេះជាការចែកដល់ប្រសើរគឺកំពូលនៃធម៌37ប្រសើរខ្ពស់បំផុតគឺវិសេសបំផុតព្រោះជាប្រភេទនៃធម៌ជាគ្រឿងតាស់ដល់ថាពោធិបក្ខយធម៌ធម៌ដ៏ប្រសើរវិសេសកំពូលនៃធម៌ព្រោះជាគ្រឿងតាស់ដល់តែជាធម៌ល្អល្អហើយយើងបានត្រៀមហើយយើងអត់បានស្ដាប់ដឹងហ្នឹងតែយើងបានស្គាល់នៃធម៌ដល់កំពូលនៃធម៌ទាំងឡាយក្នុងការបានត្រាស់ដឹងធម៌37នេះមានក្នុងលោកកតរៈចិត្ត8ចិត្តខ្លះមិនមានសង្កប្បៈនិងបិតិព្រោះសង្កប្បៈមិនកើតក្នុងចិត្តជាទុតិយឈានជាដើមនិងបិតិមិនកើតក្នុងចិត្តជាចតុតិយឈាននិងបញ្ញមឈានសំបីនៅក្នុងលោកយៈចិត្តពោធិបិយៈធោពោខ្លះក៏មាននៅក្នុងលោកយចិត្តខ្លះមិនមាននៅក្នុងលោកកតរចិត្តខ្លះតាមសង្គោដល់ការប្រកបគឺតាមអំណាចនៃដែលសង្គោដល់កិច្ចនោះនោះក្នុងវេលាវិសុទ្ធិ6មានសេរីវិសុទ្ធិជាដើមប្រព្រឹត្តទៅអាចយើងចប់ទៅក្នុងពោធិបលយៈធោក៏ជាគ្រឿងត្រាស់ដឹងក៏ធោដល់កំពូលជាធោជាកំពូលនៃធោទាំងឡាយយើងសំដឹកទីសិនព្រោះក្នុងពោជាបញ្ញាធោ37មានអីខ្លះយើងមើលទី1ហ្នឹងគឺសតប្រធាន4នេះយើងក៏សិក្សារួចហើយទីសមុខសមប្រធាន4ដែរមានបាហនប្រធានជាដើមទី3នេះគឺអតិបាទដែលយើងកំពុងសិក្សាហើយយល់អតិបាទនោះក៏មាន4ដែរមានឆន្ទអតិបាទចិត្តអតិបាទវិយតអតិបាទវិមង្សតិបាទហើយឥន្ទ្រី5សតិន្ទ្រីវិរិយន្ត្រីសតិន្ទ្រីសម្មាសតិន្ទ្រីនិងបញ្ញាត្រី5ពលៈទី6បោជង្គៈ7អង្គមគ្គ8រួមមកទាំងអស់នេះគេហៅថាបោធិបៈបោធិបៈធិយៈពោធិបក្ខយធោឬពោធិបក្ខយសង្ឃៈទីយើងចប់ណាពោក្នុងនេះចប់ដោយសន្និមត់ចុះការរៀនអត់ទាន់ចប់
យើងចូលទៅដល់សំណួរចម្លើយខ្ញុំអានខ្ញុំណាស់បានពួកអានតែនេះទៅចាំស្មានទៅយល់មានអត់ក៏មានអានអូខេណាអ្ហ៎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 
ក្តីព្យាយាមដើម្បីការបំអកុសលធម៌ដែលកើតឡើងហើយអង្គធម៌បានបើកវិជ្ជាចិត្តសាស្ត្រនៅក្នុងសាស្ត្រ21ទួនអនុផាននេះឡើងឆន្ទៈទី3អឺឆន្ទៈទី3ប៉ុណ្ណឹងសិតបងប្អូនប៉ុណ្ណឹងសិតជាយើងមើលសំណួរចម្លើយពីមួយនេះលោកសូមពីពោធិបក្ខយៈធម៌ហើយយើងចែកពោជាពូជាក្រុមនឹងអង្គធម៌ក្នុងពោធិបក្ខយៈធម៌ហ្នឹងក៏យើងចែកជាយ៉ាងណាមកកាយានុបស្សនាទៅសតិប្បដ្ឋានអមមានុបស្សនាសតិប្បដ្ឋានហើយឧបនិងបាបតានិងបហាយៈមានយមោអនុបនិងបាបកានិងអនុបាទេយៈវិយមោក្រមវិឆន្ទតិបេតវិអានមហានោវិមានសតិបាវិរិយវិរិយន្ត្រីសធិបលៈបញ្ញាបលៈបៃតៈសម្ពុជ្ឈង្គៈសមាធិសម្ពុជ្ឈង្គៈសមាសង្កប្បៈសមាសមាធិទៅយើងចំណាយវិញចម្លើយអូចែកពោធិបក្ខយៈធម៌37ឲ្យជាពូជាពូដូច្នេះគឺសតិប្បដ្ឋាន4សំណប្រធាន4អត្ថិបាទ4អន្តី4ពលៈ5ពោជង្គៈ7អង្គ8នេះយើងចែកជាពួកយ៉ាងណាមានពួកពួក8ហ្នឹងក្នុងអង្គ8ហើយតទៅទៀតសម្ដែងសេចក្តីសម្ដៅព្រមទាំងអង្គធម៌ក្នុងពោធិបក្ខយៈធម៌ខាងតាមដូចតទៅនេះមួយកាយានុបស្សនាសតិប្បដ្ឋានសម្ដៅដល់សតិដែលតាំងមាំក្នុងការពិចារណារឿយៗនៅកាយគឺរូបខណ្ឌមានខ្យល់ដង្ហើមចូលចេញហើយអរិយាបទធំអរិយាបទតូចអង្គធម៌បានដល់
ัตตะเจตสิกได้ในក្នុងมหากุศล8ក្នុងมหากริยา8និងอัปปนาจีวร29នឹងក្នុងកាយាវិបស្សនាសតិប្បដ្ឋានហ្នឹងវាសម្រាប់ដល់សតិបកាតាំងមមការពិចារណាវាដូចនៅកាយក្នុងកាយរូបក្ខន្ធហ្នឹងក៏នេះហើមចូលចេញយល់មកគឺអិយាបតតូចធំអិយាបតដេកដើរឈរអង្គុយហ្នឹងក៏យើងមានសតិនេះរួយតាមដឹងខ្ជិលហើមចេញចូលរបស់យើងតាមដឹងកំណត់ដឹងនៅអិយាបតទាំង4ហ្នឹងគឺតួសតិនេះឯងជាអ្នកដឹងមិនយើងជាអ្នកដឹងតាមកំណត់ដឹងអញ្ចឹងបានសតិចេតសិកដែលកើតនៅក្នុងមហាកុសល8ហើយអាកិយា8និងអបណ្ណា26នេះគឺសម្រាប់ការពិចារណាកាយក្នុងកាយចារណាកាយក្នុងកាយនេះគឺចារណារូបខណ្ឌនេះខ្យល់អមចេញចូលអាយបត់នេះគឺធូនគឺវានៅក្នុងកាយនឹងឯងយើងពិចារណាបាច់ទៅពិចារណាអ្នកដតីទេគាត់ពិចារណាដល់ខ្លួនឯងយើងបានកំណត់ដឹងដូចគណៈយើងអង្គុយសមាធិអញ្ចឹងយើងមិនមែនអង្គុយឲ្យទៅពិចារណាចិត្តអ្នកដតីទេគឺពិចារណាចិត្តតាមដានចិត្តខ្លួនឯងតាមដានដំណើរចេញចូលតាមដានយ៉ាបត់ទាំង4របស់យើងហូតដល់អ្នកថាគាត់បានចានហើយចឹងទៅបានប្រាច់ក៏មានខ្វះអ្នកដែលជាប់ជំពាក់ក្នុងរូបកាយដែលមាននៅឧបាទានប្រកាន់មួមថាអញថាគេហ្នឹងហើយបើចាណាយូរយូរទៅជាប់ឧបាទានមកខ្លួនឯងមានក្នុងលោកអង្គហែងណានិយាយរឿងរូបរាងកាយអត់ល្អអត់បានចឹងទៅអត់ចង់ស្ដាប់អត់ចង់ស្ដាប់ពីអ្នកដទៃតែតេះឌីអត់មេះតេះឌីរូបរាងកាយហ្នឹងជារបស់មិនស្អាតជាអីតែតាមពិតព្រះអរហន្តដែរហ្នឹងគឺលោកអត់មានឧបាទានដែលប្រកាន់ខ្លួនលោកអីទៀតពួកលោកវាអត់ចិត្តកាន់ហ្នឹងអត់មានទេបើទៅជន់យើងនៅក្រាស់ហ្មងជាប់អញខំស្អិតស្អាងរាងកាយហ្នឹងដើម្បីម៉េចដើម្បីកុំឲ្យចាស់កុំឲ្យទុតត្រោមមើលទៅនៅស្អាតចឹងតែយើងមានការប្រកាន់មមឧបាទានមិនមែនបានន័យថាយើងអស់ប្រកាន់ក្នុងរាងកាយហ្នឹងឈប់ស្អាតឈប់ងូតទឹកឈប់អីហើយអត់ទេព្រោះណាមិនប្រកាន់នេះគឺថាមានសតិនឹងតាមកំណត់ដឹងចារណានៅក្នុងកាយក្នុងកាយនេះយើងអត់ហួងហែង
កាលណាយើងហួងហើយក៏មិនមែនជារបស់យើងទេអត់មានអ្នកណាស្លាប់ហើយយករាងកាយនឹងទៅតាមទេមានចោលនៅលើផែនដីនេះសម្បីតែព្រះរហន្តទាំងឡាយលោកព្រះពៀនហើយក៏រាងកាយរបស់លោកនឹងទៅចោលនៅលើផែនដីនេះលោកអត់មានយកទៅតាមអត់មានទីណាយកតាមបានរាងកាយយើងស្លាប់ហើយនឹងគឺដូចជាសាកសពមួយដូចជាសំណក់ដែលងាប់ហើយឬក៏ព្រៀបដូចជាកដលដែលលងទឹកស្ងប់ហើយយករបស់ចោលអត់មានសារៈអត់មានពីណាយកសាកសពនឹងមកទុកអង្គលក្នុងផ្ទះទុកមើលអីអត់ទុកតែ2ថ្ងៃ3ថ្ងៃនោះគឺស្អុយគឺរាងកាយដែលយើងហូងហែងហូងហែងពេករហូតដល់អត់មានទូសតិតាមពិចារណាឬនៅកាយក្នុងកាយជាញឹកទៅដល់ទី2ធម្មានុបស្សនាសតិប្បដ្ឋានសំដៅដល់សតិដែលតាំងមាំក្នុងការពិចារណារឿយៗនៅធម៌ដែលកើតមានដោយអាការៈដែលប្រច្ចៈទូខ្លួនហ្នឹងគឺការពិចារណាធម៌ក្នុងធម៌ទូទូសតិហ្នឹងទៀតការមានសតិតាមរលឹកនឹករឿយៗនេះឯងទៅយើងអាចលះបង់នៅការប្រកាន់មួមនៅក្នុងខ្លួនឯងយើងតួខ្លួនតួអត្តាមាននេះទៅគឺជាអនត្តាវាមិនមែនជាអត្តាមានសភាពរបស់លោកៈទោសៈមោហៈអង្គបានដល់សតិចិត្តសឹកដែលនៅក្នុងមហាកុសល8ហើយកិយា8នៅក្នុងអត្តាជីវៈ86ចារណាធម៌សភាពរបស់ធម៌តោះទៀតឧបន្នានឹងបាបកានឹងបហាយៈវិយមោវាសំដៅដល់សេចក្តីព្យាយាមដើម្បីលះអកុសលធម៌ដែលកើតឡើងហើយអង្គធម៌បានបោះវិរិយៈចិត្តសឹកក្នុងកុសល21វិរិយៈនេះក៏ព្យាយាមលះអកុសលមិនព្យាយាមលះកុសលទេណាគូព្យាយាមលះអកុសលនឹងរឿយរឿយមិនមែនលះព្រមបានទាំងអស់ណាឧទាហរណ៍ថាដូចជា72ដងមិនលះព្រមដាច់ទាំង12ណាបងគូលះបានវិសោតាដែលបានដល់នឹង7ដងដាច់អស់មកតែនៅសល់ប្រហែលដងទៀតពីថ្នាក់សក្តិគាមីទៅអាណាគាមីរហូតដល់អរហន្តអស់មកដាច់12នឹងក៏អត់មានសេសសល់ប៉ុន្តែទៅការព្យាយាមនេះព្យាយាមលះធោអកុសលធោនេះរួយពីបុណ្យអបិន្នានឹងបាបតានអនុបាទាយៈវិយមោសន្តោសសេចក្តីព្យាយាមដើម្បីរៀបរៀងអកុសលធម៌ដែលមិនទាន់កើតឡើងមិនឲ្យកើតឡើងអង្គធម៌បានដល់វិរិយៈចិត្តសឹកដែលនៅក្នុងកុសល21
ឆន្ទៈទីបាសម្ដៅដល់សេចក្តីព្រាយាយាមពេញចិត្តយ៉ាងខ្លាំងក្លាជាបានផងដែរនៃការសម្រេចឈានមគ្គផលអង្គធម៌បានដល់ឆន្ទៈចិត្តសិទ្ធដែលនៅក្នុងកុសលទី1គឺការមាននៅឆន្ទៈឲ្យពេញចិត្តដល់ខ្លាំងក្លាជាបាទជាខាងដើមនៃការដែលបានសម្រេចនៅឈានមគ្គផលឈានហ្នឹងគឺធម៌ដែលគ្រប់គាត់នៅនិវរណៈនេះទៅមគ្គហ្នឹងគឺចាប់តាមបហាខ្លះខ្លះហើយផលហ្នឹងគឺកើតចេញបន្ទាប់អីពីមគ្គមគ្គកើតឡើងអីគឺមានផលហើយតែអកាលិកោធម៌ដែលឲ្យផលអត់រងចាំការគឺពីរនេះគឺផងធោបានដល់ឆន្ទៈចេតសិកដែលនៅក្នុងកុសលចិត្តទី1ទី6វិមានសតិបាទសម្ដៅដល់បញ្ញាយ៉ាងខ្លាំងខ្លាជាបាទតាមដើមនៃការសម្ដែងមគ្គតាឈានមគ្គផលអង្គធោបានដល់បញ្ញាចេតសិកដែលនៅក្នុងកុសលញាណសម្បយោគ17អាថាវិមានសតិបាទពីវិរិយន្ត្រីសំដៅដល់វិរិយៈដែលជាអ្នកគ្រប់គ្រងក្នុងសេចក្តីជាយើងចំពោះវត្ថុដែលគួរអង្គធម៌បានដល់វិរិយៈចេតសិកដែលនៅក្នុងមគ្គអកុសល8មហាកិរិយា8អបណាជីវន្ត1នេះគឺចំពោះវិរិយៈវិញជាយើងក្នុងវត្ថុដែលគួរជាយើងធ្វើកុសលនិយមតែជាយើងធ្វើអកុសលតែក្នុងពោធិបតិយធម៌ដែលវិរិយន្ត្រីហ្នឹងក្នុងអន្ត្រីសំដៅដល់ការព្យាយាមព្យាយាមញ៉ាំងកុសលដែលមិនទាន់កើតឡើងឲ្យកើតឡើងក៏ព្យាយាមរក្សាកុសលដែលកើតឡើងឲ្យកុំឲ្យវិនាសទៅវិញឬក៏មានកុសលកាលហើយឬក៏ការចម្រើនដែរខ្ញុំបានអត់ថាព្យាយាមចំពោះវត្ថុដែលគូព្យាយាមអង្គធម៌បានដល់វិរិយៈណាដែលកើតនៅក្នុងវិរិយៈចិត្តសឹកណាដែលកើតនៅក្នុងមហាកុសល8មហាកិរិយា8នឹងអាចបានជាវត្ថុមួយទី8សទ្ធាបលៈសម្ដៅដល់សទ្ធាដែលជាអ្នកមិនញាប់ញ័រក្នុងសេចក្តីជ្រះថ្លាចំពោះវត្ថុដែលគួរអង្គធម៌បានដល់សទ្ធាចេតសិកនៅក្នុងមហាកុសល8អកិយា8អតនាជីវន8គឺសទ្ធិពលៈនេះកំឡុងសទ្ធិប៉ុន្តែគំការណៃនេះគឺអត់ញាប់ញ័រមកអីបូកាលណាដែលដល់ភាពនៃពោធិបព្យធម៌នឹងបានទៅដល់សទ្ធិនោះគឺ
វាមិនញាប់ញ័រជាបុគ្គលហ្នឹងគឺគាត់អត់ញាប់ញ័រទេមិនញាប់ញ័រក្នុងសេចក្តីជ្រះថ្លាចំពោះវត្ថុដែលគួរជ្រះថ្លារឿងល្អជាងអង្គធម្មដសទ្ធាចេសិកដែលនៅក្នុងមហាកុសល8អកយា8និងអបនាជីវ26មានអរោសទ្ធាអ្នកខ្លះសទ្ធាដែរប៉ុន្តែសទ្ធាទន់ខ្សោយអត់យល់ទោះតែយល់សទ្ធានឹងតាំងមកសទ្ធាខ្លាំងអត់ញាប់ញ័រកម្លាំងឯងដូចក្នុងព្រះសម័យនឹងញាប់ញ័រព្រោះថាជុំគ្លៀងព្រោះតែទឹកជន់ទឹកអីអត់ទេនេះបុគ្គលបញ្ញាបលៈសំដៅដល់បញ្ញាជាអ្នកមិនញាប់ញ័រក្នុងការតាមក្នុងការដឹងតាមសេចក្តីពិតអង្គធម៌បានដល់បញ្ញាចេតសិកនៅក្នុងអកុសលមានសម្បយុត4អកយាញ្ញានសម្បយុត4ក្នុងអបនាជីវ26តបៃតេសម្បុលជាងកសម្ដៅដល់សេចក្តីឆ្អែតចិត្តជាអង្គនៃការដឹងសច្ចៈ4អង្គបានដល់បៃតេចេសិកដែលនៅក្នុងអកុសលសាមណោះចិត្ត4អកយាសាមណោះចិត្ត4អបណា30ឬរូបកុសល3រូបកយា3លោកតរៈ5 3រូបបៃតេការឆ្អែតចិត្តអាយនឹងមែនចាស់ព្រោះយើងអន់ចិត្តមកឆ្អែតចិត្តហ្នឹងគឺពាក្យខ្មែរយើងនៃអំនៃឆ្អែតចិត្តហើយអញគេថាឲ្យបាត់មកអត់មានពាក្យណាតបតទៅគេវិញមកឆ្អែតចិត្តប្រម៉ែស្ដីឲ្យពុកស្ដីឲ្យទៅខឹងចិត្តហ្នឹងមិនមែនឆ្អែតចិត្តនឹងបៃតនេះទេបៃតនេះគឺឆ្អែតចិត្តនេះគឺបានដល់បៃតចិត្តសឹកដែលការរួមក្នុងមហាកុសលអរិសោមនោទិយោទោទានហើយគឺអំពើសុបាយចិត្តខ្លួនឯងខ្លាំងពេកជាស្លាខ្លាំងពេករហូតដល់កបិតិអកិយាជាសោមនោទៅបបិតិវាកើតឡើងជាមួយនឹងសោមនោឯងចិត្តដែលមានសោមនោទៅមានបិតិការរួមនឹងហ្នឹងអាបណាជីវ130ឬរូបកុសល3រូបកយា3លោកតៈ8ចឹងយើងប៉ុណ្ណឹងចុះប្រហែលចាំយើងតដល់សប្តាហ៍ក្រោយព្រោះថ្ងៃស្អែកថ្មជាប់ប្រវល់ហើយព្រោះអត់បានបើកថ្នាក់ទេព្រោះចឹងយើងផ្អាកថ្ងៃស្អែកណាព្រោះជាស្រ័យហើយសប្តាហ៍នេះយើងរៀនតែថ្ងៃនេះទេថ្ងៃស្អែកយើងផ្អាកចាំសប្តាហ៍ក្រោយយើងតពីមេរៀននេះទៅទីខាងនេះយើងមានប្រមាណប៉ុណ្ណាទុក្ខបតាចេនិទុក្ខាភយបតាចេនិភយាសោកបតាចេនិសោកអទុសាភិកិបាមេណោសព្វញ្ញាចំពោះបានក៏ហើយនៅសេចក្តីទុក្ខសូមឲ្យជាសត្វបាសេចក្តីទុក្ខទៅបានក៏ហើយនៅភ័យសូមឲ្យជាសត្វបាភ័យទៅបានក៏ហើយនៅសេចក្តីសោកសូមអរជាសត្វបាសិក្ដីសោទៅអំពលីគ្រប់គ្នាជួបគ្នាសប្តាហ៍ក្រោយ